tôi sẽ đạp xa là bỏ CNM đạp xa là bỏ CNM được không nè tao aiកំពុងលេងល្បិច6ចំណុចតិចបងប្អូនយើងមិនដឹងហើយតាំងស្ដាប់គេរួចមករករឿងគណៈដឹកនាំកម្ពុជារបស់យើងទាំងទិសទាំងទិសដោយសារតែអត្ថបទដែលបានបង្ហោះនេះគឺមានខ្លឹមសារល្អ admin សូមដកស្រង់យកមកធ្វើការផ្សាយនៅក្នុងសារព័ត៌មាន CNM របស់យើងចំណុចទាំង6ដែលក្រុមអ្នកវិភាគបានសរសេរហើយមានខ្លឹមសារឲ្យយើងសូមសម្រងយកមកចុះផ្សាយបន្តនេះទី1នោះគឺថៃបានប្រាប់ពិភពលោកថាពួកគេវាខ្មែរព្រោះកំចាត់អំពើចោបោករឿងនេះពួកគេមានភស្តុតាងក៏ប៉ុន្តែពេលអនុវត្តគឺផ្ទុយនឹងលើសដែនសមត្ថកិច្ចដែលករណីនេះគឺជាប់បន្ទុកនៅក្នុងបណ្ដឹងតុលាការអន្តរជាតិទី2ថៃកំពុងរៀបក្បួនញុះញង់ខ្មែរឲ្យស្អប់សម្ដេចតេជោហ៊ុនសែនគោលបំណងរបស់ពួកគេគឺចង់បំបីបំបាក់ឯកភាពជាតិក្បួននេះវាចម្លងពីយើងហើយបច្ចុប្បន្នក្រុមពួកសកម្មជនទាំងនេះកំពុងព្យាយាមធ្វើល្អជាមួយនឹងខ្មែរមួយចំនួនដែលជឿងប់លើគេដើម្បីលួងយើងឲ្យជឿពួកវាទី3ថៃវាធ្វើល្អរឿងជួយប្រមូលសាកសពទីហ៊ានរបស់យើងយកទៅបញ្ចុះត្រឹមត្រូវឲ្យធ្វើជាអាណិតយើងនិងបន្ទោសសម្ដេចតេជោហ៊ុនសែនដែលមិនខ្វល់នឹងទុកចោលសពទីហ៊ានឲ្យស្អុយរលួយតែតាមពិតទៅឲ្យចូលទៅយកតាមណាបានបើវាតម្រង់ពួក sniper និងពាត់តំបន់ដែលមានទីហ៊ានយើងបាត់បង់ជីវិតមិនឲ្យចូលផងនោះទី4ថៃវាកំពុងចុកខ្សោយតែវាបានព្យាយាមប្រើកម្លាំងហុំព័ទ្ធទីតាំងនៅក្នុងដីខ្មែររួចប្រញាប់ថតបង្អួតបង្អើលដែលនាំឲ្យខ្មែរយើងភ័យបាត់ដីផងបន្ទូលរដ្ឋាភិបាលផងតាមពិតខ្មែរបើកឲ្យវាចូលយកដើម្បីរៀបចំជាភស្តុតាងបង្ហាញអំពីបទល្មើសសង្គ្រាមដែលថៃបង្កឡើងទី5ថៃវាចោទខ្មែរថារបបគ្រួសារនិយមកាន់អំណាចមិនលែងតែថៃខ្លួនឯងអត់បានដឹងថាប្រទេសរបស់វាគឺបានដូរតែនាយករដ្ឋមន្ត្រីទេក៏ប៉ុន្តែអំណាចនៅលើស្ដេចទាំងអស់គឺលំអៀងគ្រប់យ៉ាងដដែលថៃវាច្រណែនវាមិនសុខចិត្តយើងអភិវឌ្ឍលឿនដូច្នេះហើយបានជាវាព្យាយាមទម្លាក់យើងមកវិញទី6ដោះលែងចំណាប់ខ្មាំងពេលនេះគឺដើម្បីស្រោចស្រង់តម្លៃនៅក្នុងអន្តរជាតិព្រោះទុកទៀតក៏មិនចំណេញវាដែរល្បិចពេលនេះគឺវាចង់រក្សាទីតាំងដែលវាកំពុងឈរជើងបណ្ដោះអាសន្ននៅក្នុងសំណេររបស់លោកវង្សសុផលដដាលក៏បានរំលេចផងដែរសូមឲ្យអ្នកលេងបណ្ដាញសង្គមនិងពលរដ្ឋខ្មែរត្រូវចងចាំថាថៃដែលល្អពួកវាមិនសូវនិយាយឯថៃដែលនិយាយច្រើនតែថៃមិនសូវល្អត្រូវតាមដាន Facebook របស់ពួកវាម្ដងមួយសិនហើយកុំជឿវាឲ្យសោះពួកនេះភាគច្រើនជាសកម្មជននៃគណបកនយោបាយនិងក្រុមដែលបំផ្លាញប្រទេសកម្ពុជានោះទេនៅដើមឆ្នាំ2026គឺនៅក្នុងខែកុម្ភៈឬខែមីនាថៃនឹងរៀបចំការបោះឆ្នោតដូច្នេះត្រៀមឈុតធំតែម្ដងទៅព្រោះមុនការបោះឆ្នោតវានឹងបង្កើតព្រឹត្តិការណ៍សំខាន់ជាច្រើនដើម្បីស្ងោរនយោបាយរបស់វាឲ្យឆ្អិនត្រឹមត្រូវហើយគាត់និយាយត្រឹមត្រូវហើយបងប្អូនគិតយ៉ាងម៉េចសម្រាប់ខ្ញុំត្រឹមត្រូវហើយគាត់មានប្រសាសន៍អញ្ចឹងក៏ល្អម្យ៉ាងដែរ